បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នានៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទសូមជួយចុច Subscribe នៅ Channel Server ទាំងអស់គ្នាម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តពី Channel Server ទាំងអស់គ្នាបាទចង់ចិត្តស្អប់ឪពុករៀបការជាមួយមីងស្រាប់តែគាត់និយាយពាក្យមួយឃ្លាភ្ញាក់ប្រើទឹកនៃកោហូបាទ រយៈពេលជាង 10 ឆ្នាំហើយដែលខ្ញុំបានចោះចេញពីផ្ទះព្រោះតែខឹងចិត្តនឹងឪពុកធ្វើឲ្យខ្ញុំស្រងាក់ចិត្តនិងខ្មាស់អ្នកដតីជាខ្លាំងគាត់បានទៅរៀបការជាមួយនឹងម្ដាយមីងរបស់ខ្ញុំបន្ទាប់ពីម្ដាយមីងម្ដាយខ្ញុំទើបតែលាចាកលោកថ្មីថ្មីសោះឪពុកខ្ញុំនិងម្ដាយមីងខ្ញុំបានរស់នៅក្រោមដំបូលផ្ទះតែមួយជាមួយនឹងប្អូនប្អូនរបស់ខ្ញុំ3នាក់ផ្សេងទៀត ខ្ញុំមិនដែលបំភ្លេចរឿងរ៉ាវបានកើតឡើងកាលពី10ឆ្នាំមុនទេពេលម្ដាយខ្ញុំទើបតែចែកឋានទៅភ្លាមខ្ញុំជឿចិត្តផងខ្មាស់អ្នកចិត្តខាងផងព្រោះតែឪពុករៀបការប្រពន្ធថ្មីក្រោយពីបូជាសពម្ដាយខ្ញុំមិនទាន់បានមួយខែស្រួលបួលផងខ្ញុំគិតថាវាជារឿងដ៏អាក្រក់មើលជាងមនុស្សក្បត់ទៅទៀតហើយនឹងហើយនឹកថាប្រហែលជាគាត់លួចតាក់តងគ្នា អំឡុងពេលម្ដាយខ្ញុំនៅរស់នៅឡើយផងបន្ទាប់ពីឪពុកនិងម្ដាយមីងបានរៀបការជាមួយគ្នាខ្ញុំក៏សម្រេចចិត្តចាកចេញពីផ្ទះទៅរស់នៅកន្លែងផ្សេងដែលពួកគេមិនស្គាល់ឪពុកខ្ញុំបានព្យាយាមតាក់ទងមកខ្ញុំប៉ុន្តែខ្ញុំមិនដែលឆ្លើយតបទេទោះជាសារឬហៅទូរស័ព្ទមកម្ដាយមីងខ្ញុំដែលជាម្ដាយចុងបច្ចុប្បន្ន ក៏ព្យាយាមតាមរកខ្ញុំដែរពេលដឹងកន្លែងខ្ញុំធ្វើការប៉ុន្តែក្រោយមកខ្ញុំក៏ប្រដូកាងារទៅកន្លែងថ្មីកិច្ចចេញពីគាត់ផងដែរយូរៗម្ដងឪពុកខ្ញុំតែងតែផ្ញើសារមកសួរសុខទុក្ខខ្ញុំហើយអង្វរឲ្យត្រឡប់ទៅផ្ទះវិញឬទៅលេងគាត់មួយភ្លែតក៏បានក៏ពួកគាត់អស់ចិត្តដែរខ្ញុំនិយាយប្រាប់គាត់ខ្ញុំនិយាយប្រាប់ខ្លួនឯងថា ចង់ត្រឡប់ទៅផ្ទះវិញតើជាផ្ទះរបស់ខ្ញុំឬឪពុកខ្ញុំនិងម្ដាយមីងខ្ញុំបានបំផ្លាញគេឈ្មោះនៅគ្រួសារអស់រយៈពេលជាយូរមកហើយប៉ុន្តែទោះបីជាយ៉ាងណាពេលវេលាចេះតែកន្លងទៅខ្ញុំចាប់ផ្ដើមមានអារម្មណ៍ថានឹកពុកហើយភាពស្អប់ចងកំហឹងក៏រសាត់ទៅតាមខ្យល់ម្ដងបន្តិចម្ដងបន្តិច នៅថ្ងៃមួយគាត់បានសុំឲ្យខ្ញុំចូលរួមពិធីខួបកំណើតរបស់គាត់ចូលវ័យ 60 ឆ្នាំ បន្ទាប់ពីសញ្ជឹងកាត់អស់រយៈពេលជាយូរខ្ញុំក៏បានសម្រេចជាត្រឡប់ទៅផ្ទះម្ដងព្រោះក្នុងចិត្តក៏នឹកគាត់ខ្លះដែរពេលដែលទៅដល់ភ្លាមខ្ញុំមានអារម្មណ៍ថាភ្ញាក់ផ្អើលមែនតែនពេលឃើញឪពុកខ្ញុំចាស់សក់ស្កូវនិងស្គមខ្លាំងចំណាំស្ទឹងពុំបាន ខ្ញុំមិនបានបញ្ចេញអារម្មណ៍អ្វីទេពេលឃើញគាត់និងម្ដាយមីងប៉ុន្តែក្នុងចិត្តគឺជាប់ស្នាមឈឺចុកចាប់គឺខ្មាស់ញៀតមិនត្រឹមតែញញឹមខ្លាំងខ្លាយតិចៗតែប៉ុណ្ណោះពុកខ្ញុំគឺបានសម្លឹងមកខ្ញុំមួយស្របក់ដោយចង់និយាយអ្វីប្រាប់បន្តិចក្រោយមកគាត់ក៏បង្ហើបថាពុកដឹងថាកូនស្រីនៅខឹងនៅស្អប់ពុកដែលរៀបការជាមួយនឹងម្ដាយមីងរបស់កូន ពីព្រោះតែកូនត្រឡប់មកផ្ទះវិញពុកគាត់ថានឹងមានពេលវេលាណាទៀតនឹងប្រាប់រឿងពិតមួយទៅដល់កូនការពិតនោះគឺថាកូនមិនមែនជាកូនបង្កើតរបស់ពុកទេគ្រាន់តែខ្ញុំលឺបែបនេះភ្លាមខ្ញុំស្ទើរតែធ្លាក់ថ្លើមមិនអាចទប់អារម្មណ៍រន្ធត់ភ្ញាក់ផ្អើលបានទេខ្ញុំក៏បានសួរត្រឡប់ទៅគាត់ទាំងទឹកភ្នែករលីងរលងវិញថារឿងអ្វី ពុកខ្ញុំនៅស្ងៀមមួយផ្លែទើបតែរៀបរាប់បន្តថាពុកបានប្រាប់តាមត្រង់ទៅចុះតែកូនត្រូវទប់អារម្មណ៍មុនរៀបការជាមួយនឹងម្ដាយកូនពុកបានមានទំនាក់ទំនងស្នេហាជាមួយនឹងម្ដាយមីងរបស់កូនហើយម្ដាយរបស់កូនក៏មានទំនាក់ទំនងជាមួយបុរសម្នាក់ផ្សេងទៀតដែរ ប៉ុន្តែនៅពេលនោះបរមម្នាក់នោះគឺបានធ្វើឲ្យម្ដាយកូនមានផ្ទៃពោះកំណើតកូនឯងប៉ុន្តែគេបែរជាកិច្ចវេះមិនទទួលខុសត្រូវរួចដាក់មេប្រុចរត់ចោលម្ដាយឯងបានស្រមោល
ដើម្បីជៀសវាងកុំឲ្យរីករាលដាលពាក្យចចាមអារាមអំពីម្តាយឯងព្រោះសារខាងម្តាយកូនក៏បានសុំបង្វល់ពុកឲ្យរៀបការបំពេញមុខជាមួយនឹងម្តាយឯងហើយសំណាងល្អម្តាយមីងរបស់កូនក៏បានយល់ព្រមព្រោះតែចង់ជួយបិទបាំងឈ្មោះមិនល្អរបស់ម្តាយកូន ហើយពុកក៏បានចាប់ទុកកូនដូចជានឹងកូនបង្កើតរបស់ពុកដែរនៅពេលដែលម្តាយកូនធ្លាក់ខ្លួនឈឺរហូតដេកជាប់នឹងកន្ទេលរងចាំតែសេចក្តីស្លាប់ម្តាយកូនបានសុំឲ្យពុកធ្វើរឿងដ៏សំខាន់មួយគឺសុំឲ្យពុករៀបការជាមួយនឹងម្តាយមីងរបស់កូនវិញនេះជាសំណើចុងក្រោយគាត់សុំឲ្យពួកយើងរៀបការកាន់តែឆាប់កាន់តែល្អបន្ទាប់ពីពិធីបុណ្យសពរួចរាល់ ទាំងនេះជាមូលហេតុដែលពុកទៅរៀបការជាមួយនឹងម្តាយមីងរបស់កូនចាស់ចាស់ដឹងរឿងរ៉ាវទាំងនេះរួមទាំងជីដូនជីតារបស់កូនផងដែរពេលបានលើការរៀបរាប់ទាំងនេះចប់ខ្ញុំមានអារម្មណ៍ថារន្ធត់ចិត្តក្រៃលែងពេលដឹងថាដឹងការពិតទឹកភ្នែកក៏ហូរមិនដឹងមកពីណាខ្ញុំខកចិត្តយល់ច្រឡំ នឹងចង់កំហឹងពីព្រោះតែគាត់បានលះបង់ការពិតពីខ្ញុំនៅរយៈពេលជាច្រើនឆ្នាំកន្លងមកនេះប៉ុន្តែនៅពេលដែលខ្ញុំបានឃើញពុករបស់ខ្ញុំនៅយ៉ាងសប្បាយរីករាយជាមួយមនុស្សដែលគាត់ស្រឡាញ់ពិតគឺខ្ញុំពិតជាមានអារម្មណ៍ថារីករាយដឹងគុណចំពោះគាត់ព្រោះគាត់បានពួកគាត់បានលះបង់ជាច្រើនសម្រាប់ខ្លួនខ្ញុំអ្វីដែលយើង អ្វីដែលយើងឃើញនឹងផ្នែកមិនប្រាកដថាជាការពិតនោះទេត្រូវស្វែងយល់ប្រភពឬគល់របស់វាឲ្យបានច្បាស់មុននឹងវាតម្លៃបាទអត្ថបទនេះគឺប្រែប្រួលប្រែសម្រួលដោយបុត្រានៅគេហទំព័រ Morning Fresh ផងដែរបាទចំពោះអត្ថបទនេះ Channel Savat ក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទសូមអរគុណសម្រាប់ប្រិយមិត្តទាំងអស់ដែលតាមដាននៅ Channel Savat ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា